ថ្ងៃចង់ចង់ឈឺអាទេណែសូមមកខ្ញុំបានសុករួចផុតពីទុកចឹងទៅអូអញចង់បានសុករួចផុតពីទុកអញ្ចឹងបានពង្រីកសេចក្តីស្រឡាញ់នឹងសូមឲ្យមនុស្សទាំងនីទាំងអស់បានសុករួចផុតពីរួចផុតពីទុកបើយើងឧស្សាហ៍មានចិត្តត្រជាក់ចឹងណាអឺអត់សូវក្តៅទេឧបមាដូចជាយើងគេយកចន្លោះភ្លើងមកយើងគេយកចន្លោះភ្លើងមកយកមកញុលនឹងទឹកមកកៅនឹងទឹកមកកៅក្តៅឯងញោមក្តៅឯងអាចក្តៅឯងឧទាហរណ៍ទៅយើងញោមស្គាល់ចន្លោះភ្លើងអត់ហ្នឹងហើយយើងយកមកដុតទឹកមកកៅនេះដុតទៅវាក្តៅអត់ទឹកហ្នឹងក្តៅប៉ិនបើយកចន្លោះភ្លើងមកចន្លោះទៅញុលនៅក្នុងទឹកទលេទឹកទលេវាក្តៅអត់អត់ទេហេតុអីបានវាអត់ក្តៅវាច្រើនឬក៏ឧបមាមួយទៀតមានរឿងមួយកូននេនតំបួដល់កូននេនតំបួគេចេះស្ដីឲ្យខ្ជិលអីខ្ជិលអត់ងើបផ្្វែងគុំអត់បោះជ្រះអត់អីស្អីហើយញោមមកពីស្រុកមកពីផ្ទះមកយកបាយមកណាគ្រូចៅតការនៅណានេនគេមិនសូវចង់ប្រគេននេនទេបែរទេដងហើយហើយវត្តក៏ខិចហើយនេនអត់ធ្វើអីគេទៅពីដើរលេងហ្នឹងហើយនេនឯងមើលបួហើយធ្វើចង់អីចង់នេនហ្នឹងមិនខ្ញុំនេនហ្នឹងមិនអន់ចិត្តហ៎ឈប់ហ្អាញ់ឈប់បួឈប់អីហ៎ទៅថ្វាយអង្គមលោកតាសឹកថាលោកគ្រូខ្ញុំកណាសឹកហើយហើយមានរឿងអីអូយបាក់គេថាឲ្យគ្រប់ទិសហ្មងលោកក៏ថាឲ្យប្រសក់ក៏ថាឲ្យអញ្ចឹងបានគ្រូចៅអធិការរឿងហ្នឹងណាខ្ញុំហ៎ឲ្យយកអំបិលមកក្តាប់យើមកដាក់ក្នុងកៅទឹកនេនឯងផឹកមើលប្រៃអត់អូប្រៃហ៎ប្រៃអូប្រៃហ៎ប្រៃឡើងខាស់ហ្មងអញ្ចឹងឥឡូវនេនតោះទៅជាមួយកណាយកអំបិលមកក្តាប់យកទៅបោះនៅក្នុងស្រះទឹកហើយញោមនេនឯងទៅដួសទឹកនឹងមកមើលផឹកមើលប្រៃហ៎ប្រៃហ៎ញោមអត់ទេអត់ប្រៃហ៎ព្រះអង្គគ្រូហ៎មិនបាត់អញ្ចឹងទឹកមកស្រះនោះអំបិលយើងតែមកក្តាប់ហ្នឹងថាហ្នឹងហើយនេនអើយបើនេនឯងតលរៀនធ្វើចិត្តដូចទឹកអីញោមដូចទឹកអីដូចទឹកស្រះកុំធ្វើចិត្តដូចទឹកក្នុងកែវហ្នឹងថាតលតែបើកចិត្តឲ្យទូលាយថាជីវិតហ្នឹងពេលខ្លះវាមានមិនញាតញោមវាមានឡើងវាមានចុះវាមានគេសរសើរគេនឹងទីវាមានចំណាញ់មានខាតមានសក់មានទុកចឹងហៀនធម្មតាជីវិតវាអញ្ចឹងណាញោមណាហៀនធ្វើធម្មតាបានអត់ញោមដឹងហើយបានតាពេលធម្មតាហ្នឹងមែនទេញោមណាអឺបើនៅក្នុងធម៌លោកហៅឧបេខាឧបេខាប្រែនៃសាមញ្ញថាស្កដាស្រឡាញ់កូននេះស្មើគ្នានៃជ្រៅមានន័យថាមនុស្សនឹងមានសមត្ថភាពអាចទទួលយកទោះជារឿងល្អក្តីមិនល្អក្តីហើយមានចិត្តឧបេខាបានជាមនុស្សមានបញ្ញាខ្លាំងណាស់ឧទាហរណ៍ចោះញាតិញោមមានកូនមួយល្អសប្បាយចិត្តទេទទួលយកបានទេបាទប៉ុន្តែមានកូនមួយខូចមិនដែរបាក់ចិត្តទេបាក់ហើយព្រួយហេព្រួយហើយអាហ្នឹងខ្វះអីអាហ្នឹងខ្វះអីខ្វះឧបេកបេខាយពីព្រោះជីវិតញាតញោមមើលពិចារណាមើលថាមានអ្នកណាដែលអាចគេចផុតពីរឿងមិនល្អបានណាគេចបានណាអត់បានទេសូម្បីតែពីណាញាតញោមសូម្បីតែព្រះសម្មាសម្ពុទ្ធមានរឿងមួយគួរឲ្យរឿងចិត្តដកញាតិញោមថ្មថាមិនសមនឹងលើកមកប៉ុន្តែថាលើកមកចាស់ជាឧទាហរណ៍ក្នុងរឿងឧបេខាអាស្វាមួយវាខូចហាអាស្វាហ្នឹងវាតែងតែមកលេងតែបោះអឺហើយនឹងកបីព្រះពុទ្ធសាសនាកាលនោះកើតជាកបីហើយវាមកជីកក្បាលទាញស្នែងដំខ្លួនហើយប្រពោធិសัตว์លោកដូចថារក្សាអីញោមរក្សាអី
រក្សាសិលរក្សាខន្តីណាមែនទេញាតិញោមណាត្បិតថាកើតជាសត្វទេដេរឆានក៏ដោយនៅតែសាងបារមីចឹងមកជុះអាចខ្លះនោមខ្លះចឹងណាញាតិញោមមើលហើយអឺអាស្វានោះវាខូចវាខូចស្រាប់តែវាធ្លាប់ជីកលើកបីវាធ្លាប់ធ្វើអញ្ចឹងអញ្ចឹងអញ្ចឹងដាក់កបីកបីអត់អត់ធ្វើអីស្រាប់តែម្ដងនេះវាទៅជីកលើអីញាតិញោមដឹងហ៎ជីកនៅលើដើកញាតិញោមអើយជីកលើតែអានឹងក្នុងរឿងហ្នឹងញាតិញោមអាត្មាមិនមែនមិនមែនប្រឌិតឯងរឿងជាតិដកហ៎ជាតិដកពពុះពពុតយើងហ្នឹងធ្លាប់កើតជាកបីហ្នឹងហើយអាស្វានោះវាខូចវាខិលវាវាយករបស់វាញាតិញោមស្គាល់ហ៎យកទៅដាក់ក្នុងមាត់ដើកហើយដើកខំជាប់ទៅញាតិញោមមើលអាយដល់ខំជាប់ដល់តែខំហើយលេងខំជាប់ស្រាប់តែអឺកាត់ដើកហ្នឹងទៅឲ្យតបោះជួយញ៉ៃមួយដើកឲ្យលេងវិញតែញញុំបើលើកលើករឿងហ្នឹងមកគ្រាន់តែជារឿងមិនមែនជារឿងនិទាននេះជារឿងពិតរបស់ពពុទ្ធសាស្ត្ររបស់យើងហ្នឹងសន្សំឧបេក្ខាហ្នឹងលោកទទួលបានមែនទេញាតិញោមណាអឺដោយអញ្ចឹងឯងបានពពុតសំបីពេលព្រះអង្គបានត្រាស់ហើយនឹងគេមកជេរព្រះអង្គមានមួម៉ៅខឹងតបឯងញាតិញោមអត់ទេហេតុអីបានអត់ខឹងខន្តីនោះអញឥឡូវហ่าមែនអញ្ចឹងឯងខន្តីខ្លះខន្តីទាល់ដល់ច្រកប៉ិនឯកណាសំដាក់ចុះក្នុងហ្នឹងឯងខ្មែរយើងមានពាក្យថាទៀនសំណល់សិលទំនេសមាធិខ្ញុំគេខន្តីទាល់ដល់ច្រកទៀនសំណល់ឲ្យរបស់សល់បានប៉ុននេះញាតិញោមបានណាបានអត់ខោអាវចាស់ឲ្យគេត្រូវការយើងឲ្យគេបានបន់ណាបានទេតាញាតិញោមចុះបាយកតិចកទីយើងបាយឲ្យសັດបានបន់ណាបានតាក្នុងរឿងមួយអាត្មាលើករឿងនឹងតិចទៅចាស់អពុកមានគេមរតកមុខលបកូន2នាក់អញ្ចឹងទៅបើកមុខលបនឹងទៅពេលអពុកស្លាប់ទៅទៅបើករកស៊ីបានចំណេញបាន1000កហបណៈអញ្ចឹង1000ហ្នឹងត្រូវចែកជាប៉ុន្មានញោមចែកជា2ពីព្រោះមានបងប្អូនប៉ុន្មានអ្នក2អ្នកប៉ុន្តែត្រូវធ្វើដំណើរតាមទលេទៅប៉ុន្តែបងប្អូនមានគំនិតខូចនឹកឃើញឯងរកល្បិចធ្វើម៉េចដើម្បីយកទាំងអស់បណ្ដោយកុំចែកឲ្យពីណាញោមកុំចែកឲ្យពីណាកុំចែកឲ្យបងប៉ុន្តែអឺគេរៀបចំសេណារីយ៉ូផែនការគេនឹកឃើញដើរទៅដើររើសបានអឺដុំថ្មមកកញ្ចប់ដាក់មកប្រប៉ិននឹងមាស1000កហបណៈដាក់ស្មើគ្នានឹកឃើញថាពេលណាទៅដល់កដាលទលេអញធ្វើទូឲ្យឃ្លៀងខ្លួនធ្វើដូចអាទឹកអាលោខ្លាំងអញ្ចឹងណានឹងទៅយកអាកញ្ចប់ណាបោះចោលញោមយកកញ្ចប់ណាហេយកចាំមានបោះចោលអស់ហើយយកកញ្ចប់ណាយកអាថ្មបោះចោលប្រងទៅប៉ិនប្រាប់បងថាយកមាសហើយអញ្ចឹងទុកអាមាសនោះខ្លួនឯង1000អេគេរៀបចំផែនការត្រឹមត្រូវរបស់គេណាយល់ទេយំយល់ទេយល់ទេយល់ទេប៉ិនបងនោះល្អមួយញាតិញោមគាត់ហូបបាយហើយស្លឹកជេកវាសល់កតិចបាយនៅនឹងស្លឹកជេកហើយនឹកឃើញតាអើបើបោះចោលក៏ខាតដែរចឹងយកទៅបោះបាយឲ្យអីញឹមបាយឲ្យអីបាយអីត្រីក្នុងទលេហ្នឹងអូយសัตว์ណាអាចបរិភោគបាយខ្ញុំបានសូមអញ្ជើញមកទទួលហើយបានបាយច្រើនដែរបាយទៅហើយបាយហើយចិត្តល្អជួយត្រីហើយចិត្តល្អមួយទៀតធ្វើអីញញុំដល់ហ្នឹងជូនបន់
ថាថ្ងៃនេះខ្ញុំបានធ្វើបន់បាច់បាយឲ្យថៃសូមជូនបន់ដល់ទេវតាដែលថែរក្សានឹងទលេនឹងសូមមកទទួលបន់ពីខ្ញុំណាសូមអនុមោទនាធម្មតានៅក្នុងទលេមានអីញោមមានអីមានត្រីត្រូវមានអ្នកថែរក្សាអញ្ចឹងគេដឹងអញ្ចឹងគេទទួលត្រេកអដឹងហើយសេបឡើងដល់លើទូកអាប្អូនហ្នឹងធ្វើឃ្លីងឃ្លោងឃ្លីងឃ្លោងឃ្លីងឃ្លោងបំណងចង់ទៅចាប់យកអីញោមចាប់យកអីត្រីចាប់យកត្រីឯណាចាប់យកអីញោមចាប់យកអីអាកញ្ចប់កញ្ចប់ថ្មកញ្ចប់ថ្មដើម្បីបោះចូលទឹកប៉ុន្តែឃ្លីងឃ្លោងឃ្លីងឃ្លោងចុះបោះទៅចាប់ទៅច្រឡំចាប់កត់អាថងមាននឹងបោះប្រងទៅក្នុងទឹកទៅបងអើយជ្រុះបាត់ហើយបងអើយបងបងនោះក៏នឹកឃើញថាអើធ្វើម៉េចទេអាមានអណាចង់បាត់ទេបើវាជ្រុះអញ្ចឹងក៏ជ្រុះហើយក៏ទៅអបអូនហូអញពេលនេះបានហើយ1000ទាំងមូលហ្មងអញមានចៃអីបន្តិចអឺទៅដល់ផ្ទះមកយោញោមអូនយើងបាន1000ហើយបើកទៅដុំថ្មប្រពន្ធរោរឿងប្រោយប៉ិនណែណោះញាតិញោមនិយាយដល់សង្ខេបទៅត្រីអានៅក្នុងបឹងអាត្រីហ្នឹងវាឃើញកញ្ចប់មាសមកញាតិញោមត្រូវធំប្រពន្ធណាណៃទេវតាដែលថែរក្សាទលេហ្នឹងបណ្ដាលឲ្យត្រីហ្នឹងទៅមិនញាតិញោមទៅខំមិនពួរមិនទៅខំវាស្មានតែអីញោមស្មានតែអីស្មានតែចំណៃខំពុបចូលក្នុងពោះចូលក្នុងពោះវាមានអាលាយឯណាញោមហើយបកាច់បកិនទៅជាប់នឹងមោងគេហើយម្ចាស់មោងនោះក៏សាមោងមកអូថ្ងៃនេះបានត្រូវធំអស់ទាស់ហ្មងអញបានលុយច្រើនហើយពេលនេះយកទៅលក់នៅផ្សារដាក់ពីដើមវាមិនមែនផ្សារដូចនៅបេសិកអីណាក្នុងម៉ាស៊ីនតកអីចឹងញោមដាក់អីមិនញោមដាក់នៅលើកទេលចឹងអីចឹងញោមណាហើយអាទូចគេទិញអស់នៅសល់អាណាអាធំគេសួរថាអាធំនោះថ្លៃប៉ុន្មានធំម៉េចអានោះថ្លៃហ่ะប្រហែល1500កហាបណៈញោមដូចត្រីមួយថ្លៃ1000ដុល្លារចឹងញោមមានអ្នកណាទិញអត់អត់ទេអូយថ្លៃធំម៉េចប៉ុន្តែអាណាទិញថ្លៃយ៉ាងនេះនោះដល់អត់មានពីណាទិញចុងក្រោយយួរទៅដល់ផ្ទះបងបានបងនឹងសួរថាអូយពួកឯងយូរអីថាត្រីអូយឲ្យត្រីពួកឯងធំម៉េះឲ្យលក់ប្រមាណថាទេខ្ញុំមិនលក់ឲ្យគេលក់1500កហាបណៈប៉ុណ្ណាមើលបងឯងទៅដូចមាននិស័យលក់តាម5កហាបណៈបានហើយអើចឹងខ្ញុំទិញចឹងត្រីធំណែដល់ឲ្យប្រពន្ធវះទៅមិនចេះញាតិញោមឃើញកញ្ចប់មាសមកបានអូបនយើងណាប្រាក់ដែលបាត់ហើយនឹងក៏មិនអីញាតិញោមបានមកវិញញាតិញោមគិតមើលសាកមើលបានមកវិញដោយសារអីញោមដោយសារអីបនអីខ្លះបនអីខ្លះមិញបាច់ចំណៃអីត្រីហើយស្អីទៀតជូនបនដល់ទេវតាអញ្ចឹងបានញាតិញោមធ្វើបនធ្វើទៀនអីកុំភ្លេចជូនបនដល់អ្នកណាសិនញាតិញោមជូនបនដល់អ្នកណាដល់ជីដូនជីតាមេដាបិតាហើយជូនបនដល់ទេវតាថែរក្សានៅទីផ្ទះទីសំបែងអញ្ចឹងណាញាតិញោមណាហើយជូនបនដល់សពសាប់ទាំងអស់សូមបានសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងហើយអឺអញ្ចឹងគេស្រឡាញ់ញាតិញោមណាអឺថាញាតិញោមមានអ្នកចិត្តខាងយើងអាសាហុចទៅហុចមកអញ្ចឹងគេមិនអីញាតិញោមគេស្រឡាញ់ដោយព្រះអង្គគ្រូចៅតិការលោកប្រាប់អាត្មាថាលោកអាសាហៅអ្នកចិត្តខាងនេះមកហូបបាយទៅថ្ងៃក្រោយទៅយើងចតឡានអត់មានកន្លែងចតគេបើកកន្លែងចតឲ្យយើងអញ្ចឹងទៅអាហ្នឹងមិនបាច់ចាំបាច់ជាតិមុខជាតិក្រោយអីហ្នឹងមែនទេញាតិញោមតាដល់ហើយប៉ិនទាញត្រឡប់មកវិញអាត្មាណោសរុបមករឿងអឺចិត្តរបស់យើងហ្នឹងតកណាយើងអន្សំណាអឺរឿងទី3ដែលនាំឲ្យចិត្តរបស់យើងហ្នឹងវាមានមេរោគទី1
dương dương mưa ấy hòa ngay dương kích ấy hòa ngay dương vô ấy mà đặt nông khu cái ba dương hòa ngay bà ưu tiên hòa thay dương xóm hướng đau cả hai hướng ấy ô chắc cho chắc rồi có rương à khó à khó à nâng khu cái ba dương khai chị ấy nhóm khai chị ấy khai chị thông mẹ mày à nâng đau rồi mình đi viên chế à nụ viên cho anh đăng ngay mình nâng ngó ấy chẳng tên ná à nâng đau bì ná à nâng đau bì ná ta khuôn ai nhai bắt đầu tôi thì vậy anh nó mình không thoát lục hai à rầm phía xa không áp phải thoát lục hai à rầm mà nạp phải chạy cứ à rầm mà vậy để dương dương mà đặt không khu các bạn nó miên ẩn tịp buồn lười chặt dương à bà dương vô à rầm mà khó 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 à báo chặt bà dương khai chị ấy nhóm khai chị ấy cái lại đã sầm hẻ mai nát nhóm nó bắt đầu tôi thì vậy nhá không thoát ừ nè nước đọc quân bộ bút ú bọn lọ nà bọn tay ọ lý nó cú ở chứ là thả thay một cung nước đọc quân bộ bút nâng kia hai bút thiên nó sẽ tệ anh nâng à rõm nâng lọ ạ khó nhận nhóm chầm nấy nâng lọ ạ khó lọ ú bà thua ta chạy nà nó sẽ đập tự đôi ngọc đôi sợ bài nước chăng tới sợ bài vậy sợ bài anh nâng đôi dương chặt tật chân á nhìn vô mắt sầu tật chặt dương á nhìn vô mắt được đầm và lại hay bây giờ ở bàn sầu và lại nâng về mày chứ nhìn vô vì kìm giang nói chặt bao dương ta ở bàn sầu chứ sầu đời bốn ừ thôi ú anh thua bàn thua bốn ú anh bàn thua bàn thay tiền đó và xong ú anh bàn thua chui nè ni chui nè nu ú anh bàn thua bà xà sal ú và xong lọ na chui bàn chui nai nom phơi thử nước đo ẩm bơ lọ nâng chỉ cả sầu sập nếu chất bỏ dương nó đòi tất đại miên chi chiệt rồi có à hà nó à hà để dương dương mà tục trong khu ba nó chi à hà là ồ miên quân là hiệp chẳng hả nhô mấy chỗ lấy chẳng nhô lấy hay chỉ bị chăm tới đập thô tơ thơ sẽ mà thị tơ vậy nó có bị ruột bị xa tơ hay sai cúp chùm mùi mà nu nó có hẹn là ồ cũng sao sai cúp chùm mùi nè na chè nôm hướng cái đại gái đặt tới kia nôm hướng cái đại gái dương mày như vậy không có đầu kì cứ kì sọp nè nó kì máu kì chay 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 kì chong là dương sọp đại quá đó ai nó bị tuôn đáy sọp kì đấy ô à muốn khâu thằng ơi chẳng tâm trời đâu mất chứ anh nó mua nhìn nhôm à rầm nhìn nhôm á anh nó kì hai à rầm thế bị dục lãng bật phân nê bất phân ấy hay cái này viên này ta vấn lên đó nhận nhóm mà nâng á hay là nâng ta kết tư kết ta rương khâu u pay prui sday bà rom u à nâng màu à nâng nâng ta vô à chăng chăng màu chờ nâng dương khâu khu bà đôi đâm bà lại hay miên ta cầu si chăng á ta cần ta cầu si tới bà lại dương viên mấy nhận nhóm khâu chay chăng to là đọ ta cầu chành à từ cừ khăn chả nên ọp đó nghe ăn chết tụi chết nó sao từ cừ ra rồi vì si vậy nhổ si vậy si khu các bà như si rồi đó à mùi tiết nâng cái hơi aram mà nạp phải chạy như nhổ tham mà mặn mới aram mà nạp phải chạy là ngay mùi tiết ở đại miền ất thì buồn khăn đấy cứ ốp bạn này sỉa phải chạy rồi cụ bạn này say nàng ai nhân nhóm tham ớ upa ni sai upa ni siya pa chai à nâng xóm bởi phía sau ông lấy hai habit tùm luộp bởi ưu tí hoa thạ nẹ nâng tùm luộp nhiều nhà ớ nhân nhóm á bởi thạ tì khmên con kè con bơ ấy nhân nhóm mẹ à ná cô thở tà thở đá nhân nhóm á bà màn nhà nè nâng mục sở nhà cao chùm ngư phá lời chặt tay thông là mình men thả ta con bơ men tầm lẹ lưu con bơ ấy nè ná có đói ai tầm lốp nhà ư nâng tầm lốp nhà ư nâng ọt sru lê cùng thả ư anh đằng chân người ta bánh đá viên bà bạc bì ná bạc luôn ai nha du tới sang thải cũng thưa anh toa chặt mưa à thợ nhôm thợ chuột mình đưa chẳng nghe thợ á quạt bia bạc thòm quạt bén trong khăn chẳng nghe bắn ra bia mày
វាអត់ឈ្នះអត់ឈ្នះអាញើញាវក្នុងចិត្តហ្នឹងណាអញ្ចឹងអបានិស័យដូចាប់ដើមហ៎អឺអាហ្នឹងខុសតើវៃអាញើញាវអាញងញ៉ាំងហ្នឹងណាមែនល្អណាគេស្អប់ប៉ណ្ណគាត់តែគេមិនគេមិនយាយអឺមិនស្រួលទេវៃដូហ៎ចាប់ដើមហៅវិធីសាស្ត្រមិនដូរបើអាត្មាវិញទៅសេលើអញ្ចាំងនៅមកជុំវិញបន្ទប់ហ្នឹងអាត្មាមនុស្សដែលពិបាករៀងពិបាកដូចថាធ្វើអីនោះចង់ឲ្យបានណាញញុំធ្លាប់មានមនុស្សចឹងហ៎ហ្នឹងហើយហើយបើឧទាហរណ៍ថាណាត់ម៉ោងណាត់ម៉ោងហាមិនក៏យឺតមែនហ៎មានចឹងហ៎យល់មានចឹងហ៎ហើយគុំមិនធ្វើអញ្ចឹងទៅវិញញ៉ៅញ៉ៅអញ្ចឹងអាត្មាទៅសេនៅលើអញ្ចាំងមកជុំវិញតាមមើលចំណុចខ្លួនឯងដែលពីចំណុចខ្លួនឯងមិនល្អនោះទៅសេនៅលើអញ្ចាំងដាក់មកឃ្លាអាត្មាចាំថាអ្នកមិនអាចបង្ខំពងមន់ឲ្យវាញាស់មុនពេលវាត្រូវញាស់បានទេយល់ទេញោមយល់ទេថារឿងវាមិនមែនចេះតែត្រូវតាមចិត្តទេអញ្ចឹងអាចចាំវាញាស់សិនដូចថាមនុស្សហ្នឹងយើងធ្វើយើងដូចថាឲ្យវាតន់ម៉ោងប៉ុន្តែគ្នាទម្លាប់យឺតណាស់ញោមណាយើងមិនមែនបានន័យថាមិនស្ដីមិនថែប៉ុន្តែអើគ្នាអញ្ចឹងអាត្មាស្មាទោះមានមិត្តភក្តិមួយនោះឲ្យតណាត់ម៉ោងទៅបន់អីមួយអើយអត់វាតឹងទ្រូងតឹងទ្រូងហើយប៉ណ្ណិតដល់ពេលហើយដឹងថាមនុស្សហ្នឹងចឹងហ្មងញាតិញោមមនុស្សហ្នឹងចឹងហ្មងទៅសឹកទៅក៏នៅតែចឹងហ្នឹងប៉ះចឹងមានច្រើនដាក់នៅជុំវិញចឹងទម្លាប់បើមានទម្លាប់មិនល្អអញ្ចឹងដូឧទាហរណ៍ថាច្នៃគេអញ្ចឹងណាឃើញគេល្អជាងអីតិចចិត្តយើងវាមិនចេះញោមរៀងអន់ចិត្តមិនគួរសោះវាសំតបានអញមិនត្រូវមិនចឹងញោមណាពីដើមអាត្មានៅក្មេងក៏អញ្ចឹងដែរញោមណាពេលបួសថ្មីអាត្មាបួសមុនញាតញោមមិនបួសមុនទេមកនៅវត្តហ្នឹងមុនហើយមកអង្គទៀតអាត្មាមកនៅអាត្មាអ្នកនាំមកហើយនៅក្រោយអាត្មាប៉ុន្តែគេប្រកែគេឆ្លាតគេចេះទេសនាគេល្បីបដ ாய் ហើយឯងនេះក្រៀមហើយដល់យើងមានចិត្តមិនហ្នឹងយើងមានចិត្តមិនទៅអត់ចិត្តទេទូចិត្តទេមិនគួរណាវាមកក្រោយអញសោះបើឥឡូវធ្វើមិនទៅដើម្បីដូរចិត្តនឹងបានញោមទេអាសបាយនឹងគេទៅនោះស្រួលណាស់ស្រួលថាណាប៉ិនតែមានស្អីមកបញ្យលខ្លួនឯងដើម្បីឲ្យដូថាអូបនគេប្រឹងមែនទេញោមណាគេប្រកែគេឆ្លាតគេប្រកែនិយាយហើយយើងអត់អីញោមអត់ចេះនិយាយអីបនគេមានអញ្ចឹងអបអោសាតូក្បែរក្បែរទៅទុកមិនក៏បានបាយមកស្រែអញ្ចឹងដែរចឹងតើមានបញ្ញាញោមណាចឹងបើមានទម្លាប់មិនល្អត្រូវយកអាល្អមកជំនួសវិញតោះនេះចឹងបើឆេវឆាវអូតោះកុំខឹងអីតោះខឹងបន្តិចបានហើយខឹងទៅវាពិបាកពីណាញោមពិបាកតែខ្លួនឯងទេអូចឹងហើយមនុស្សហ្នឹងវាចឹងវាមានអ្នកខ្លះល្អអ្នកខ្លះមិនល្អចឹងហ្នឹងតោះបើចឹងម្យ៉ាងទៀតតោះអើមនុស្សហ្នឹងតែអញ្ចឹងញោមយល់មនុស្សហ្នឹងតែអញ្ចឹងហ៎ញោមឧទាហរណ៍ថាញាតិញោមចង់ដាក់ឲ្យដើមដូងដូចដើមថ្នោតប្រខំវាបានទេអត់បានទេអានិស័យណាញាតិញោមណាហ្នឹងហើយអឺអាហ្នឹងមិញថ្មលើកមកមិញមួយទី2ហ្មងមួយអារម្មណ៍អ្វីដែលយើងយកមកដាក់ក្នុងខួរក្បាលទី2ឧបនិស័យការសន្សំអឺថ្មលើកមួយរឿងទៀតផៃចប់ហើយយ៉ាងមើលទៅញាតិញោមត្រូវទៅមានសំណួរហ្នឹងហើយមានសំណួរអឺញាតិញោមធ្លាប់ស្ដាប់ញាតិញោមស្រួលចុះអឺប៉ែនភ្នែនអីចឹងក៏បានដែរមិនអីទេញាតិញោមណាតាមស្រួលហ្នឹងហើយញាតិញោមហើយលុយជើង
អឺមួយទៀតដែលមានអតិពលខ្លាំងដែរកម្មកម្មដែលយើងធ្វើមកហ្នឹងផ្សេងផ្សេងគ្នាកើតក្នុងពោះម៉ែតមួយអឺក៏មិនប្រកាសថាមានវាសនាដូចដូចគ្នាដែររៀនសាលាជាមួយគ្នាគ្រូតែមួយក៏មិនប្រកាសថារៀនចេះដូចគ្នាដែរមែនទេញោមណាអញ្ចឹងកម្មយើងសំមកផ្សេងគ្នាអញ្ចឹងយើងអឺធ្វើម៉េចចេះបើកម្មអញ្ចឹងកើតក្នុងពោះម៉ែមួយធ្វើរដ្ឋមន្ត្រីឯងនៅតែរត់ម៉ូតូឌុបអញ្ចឹងវាផ្សេងគ្នាអញ្ចឹងណាញោមណាហ្នឹងហើយប៉ិននៅតែប្រឹងហ្នឹងអឺស្មាននិយាយពីរឿងទម្លាប់មិញមួយម៉ាត់ទៀតចាស់ហើយចាំមានសំណួរអីចាំសំសាក់សួរអឺព្រះលោកមួយអង្គពនាមពីលិនតពេលិនតវៃឆៈលោកជាព្រះអរហន្តលោកបានត្រាស់ដឹងហើយប៉ិនណាទម្លាប់មិនល្អអឺជេញាតិញោមជេញាតិខ្លះស្ដាប់រឿងហ្នឹងឯងអរិតែមិននិយាយទីចោះលោកនៅញោកភ្នំហើយនៅមុខញោកភ្នំហ្នឹងមានគេផ្លូវគេធ្វើដំណើរដឹកអីវ៉ាន់ទៅលក់នៅផ្សារហើយព្រលឹមឡើងមានអ្នកលក់ដីផ្លៃញាតិញោមស្គាល់ដីផ្លៃគ្រឿងទេសសម្រាប់ស្លគ្រឿងទេសម៉ាទេសដឹកនៅមុខអឺញោកភ្នំលោកហ្នឹងមកដល់លោកមាត់អាក្រក់ហ្នឹងញាតិញោមអត់មានគំនុំខឹងអីទេប៉ិនមាត់អាក្រក់ហ្មងមកដល់ជួបគេដឹករឹករឹកមកអឺអាថោកទៀបដឹកអីហ្នឹងខឹងហ្នឹងញាតិញោមខឹងហ៎ជិះខឹងយីលោកនេះអាក្រក់ម៉េចជឿហៅអញសិនតាថោកទៀមអញ្ចឹងកុំឲ្យឆ្លៅជាមួយលោកអីល្អអីឆ្លៅអាក្រក់ដែរទៅកណាដឹកអាចកណ្ដោបអងអាចកដោក៏អាចកដោទៅអញ្ចឹងទៅដល់ផ្សារបើកមើលមកទេសហ្នឹងគ្រឿងទេសហ្នឹងខ្លាយជាអីញញុំដីផ្លែអាចកដោមាត់លោកមាត់ទឹបព្រះរហន្តហ្នឹងយំហូមានរឿងអីអ្នកចិត្តខាងសួរអូយបងអីបងខ្ញុំដឹកដីផ្លែមកមកទេសហើយជួបលោកផឹកមាញ់ហ្នឹងណាថាមិនបានអញ្ចឹងទាំងលោកហៅខ្ញុំសត្វអាថោកទៀតហើយខ្ញុំខឹងពេកខ្ញុំថាលោកសួរថាដឹកអីខ្ញុំថាដឹកអាចកដោទៅអូព្រះអង្គហ្នឹងព្រះអង្គហ្នឹងអូព្រះរហន្តមាត់ទឹបមិនបានទេត្រឡប់ទៅវិញត្រឡប់ទៅវិញហើយលោកសួរត្រូវឆ្លើយវិញណាឆ្លើយតាមពិតវិញណាដល់ទៅពេលមកមានទាត់បានលក់ណាដឹកមកវិញមែនឬដឹកមកវិញជួបលោកទៀតលោកសួរអាថោកទៀតមកវិញណាហើយថាដឹកអីហ្នឹងតាំងកណាដឹកដីផ្លៃបងអាដីផ្លៃក៏ដីផ្លៃដល់ផុតពីលោកទៅបើកមកឃើញអីញាតិញោមដីផ្លៃមែនបើគាត់ឆ្លើយថាដឹកមាសហើយបានមាសមកតែហើយអឺប៉ុន្តែឈ្មោះហ្នឹងគាត់ស្មោះត្រង់ដែរណាញោមណាអឺប៉ុន្តែឆ្ងល់ថាហេតុអីបានលោកជាព្រះអរហន្តហើយប៉ុន្តែលោកមានមាត់អាក្រក់អញ្ចឹងញាតិញោមដឹងហ៎លោកអត់មានស្អីទៅបំងជេរអីគេឈឺចាប់អីអត់ទេដល់ពេលគេទៅប្តឹងព្រះព្រះអង្គកូនចៅព្រះអង្គមួយអង្គនោះគួយអាក្រក់ម៉េចហៅគេសត្វតាថោកទៀតបានព្រះអង្គថាអង្គនឹងជាកូនរបស់សថាគតហើយធ្លាប់ជាមេគេជាស្ដេចផែនដីជាប្រធានជាអ្នកធំ500ជាតិតគ្នាដល់ទៅធ្លាប់ធ្វើជាមេជាសេដ្ឋីទៅសំដីវាមិនញាតិញោមសំដីវាថ្លោហើយមានអាហានទៅកែញាតិញោមមានទេអត់ទេអត់ទេហ្នឹងហើយមេមិនចេះខុសបើមេខុសមើលមេត្រាទី1ដល់ពេលហើយជាប់ញាតិញោមជាប់និស្ស័យឧបនិស្ស័យមិនញាតិញោមយល់ទេឧបនិស្ស័យហ្នឹងតោះឡាប្រពុតបានកែបានប្រពុតកែបានសុបីព្រះសារីបុត្រអគ្គសាវកស្ដាំធ្លាប់កើតជាស្វាញាតិញោមដល់ពេលមកបានត្រាស់ជាអគ្គសាវកហើយនឹងដើរនៅលូតផ្លោះឡើយណាញាតិញោមដើរមានប្រឡោះមិនចឹងញាតិញោមលូតផ្លោនហើយមិនបានលូតថាឧបនិស្ស័យលោកជាសត្វអីញោមសត្វស្វាអញ្ចឹងបានញាតិញោមដើម្បីកុំឲ្យមានឧបនិស្ស័យអក្រក់ត្រូវកែឲ្យមានអីវិញញាតិញោមឧបនិស្ស័យល្អដូចស្រុកនេះគេបង្កើតឧបនិស្ស័យល្អច្រើនណាឧបនិស្ស័យល្អរឿងចោលអីខ្ញុំចោលអីចោលសម្រាមទៅក្មេងតាំងពីទូចមកតែពេលវាស៊ីហើយមានកតិចសម្រាមវាមិនខ្ច
វាដើរដាក់កប៉ៅឬក៏រើសយកដាក់ធុងអញ្ចឹងទៅហើយស្រុកយើងក៏ត្រូវបណ្ដោះឧបនិស្ស័យក្មេងតាំងពីទូអញ្ចឹងទៅហើយស្រុកនេះអឺគេគ្រប់ច្បាប់អីអីអញ្ចឹងទៅប៉ុន្តែឥឡូវអាត្មាត្រឡប់មកវិញថាខ្លីឯងរឿងនឹងមួយទៀតចប់ហើយថាយើងតោះឡើយព្យាយាមដោះសម្អាតគ្រឿងសៅមងក្នុងចិត្តនឹងរឿយរឿយដូចគេទឹកនឹងគេបន្សុទ្ធឲ្យស្អាតអញ្ចឹងញាតិញោមណាដល់បន្សុទ្ធឲ្យស្អាតហើយបានយើងអាចអីញាតិញោមអាចហូបបានផឹកបានយ៉ាងណាចិត្តរបស់យើងនឹងគ្រឿងសៅមងច្នែនទាអអន់សពុនចិត្តតូចចិត្តព្រួយបារម្ភស្ដាយទាំងអស់នោះសិតតែមេរោគដែលធ្វើឲ្យយើងវិលវល់គិតច្រើនស្មុគស្មាញអីទាំងអស់នឹងតើមានសតិបញ្ញាស្មារតីមកបើអឺវាខੰងវាច្នៃវាស្អប់អីហ្នឹងឲ្យមានស្មារតីចាប់ឲ្យជាប់ដូចកាមេរ៉ាសវត្ថិភាពអញ្ចឹងឬក៏ដូចជាញាតិញោមដាក់អីវ៉ាន់តើកាលណាដាក់អីវ៉ាន់មកចូលកប៉ាល់ហោះគេត្រូវអីញាតិញោមគេត្រូវអីត្រូវស្កេនមើលតើកាលណាមានគ្រឿងអាវុធឬក៏មានគ្រឿងញៀនមានស្អីគេចាប់ញាតិញោមសម្អាម៉ាស៊ីនស្កេនហ្នឹងវាចាប់ហ្នឹងមែនទេញាតិញោមណាយ៉ាងណាតើយើងមានបញ្ញាស្មារតីស្កេនមើលចិត្តរបស់យើងអូខឹងគេបាត់តាអូច្នៃគេបាត់តាអូវើលវាយបាត់តាអូ stress បាត់តាហើយក៏មួម៉ៅជាមួយវាអត់អីអត់អីញាតិញោមបានហើយបានអីស្ដាប់ធរសិនអញ្ចឹងអញ្ចឹងយើងឧស្សាហ៍ដេញអាបោះសម្រាមចេញពីចិត្តរបស់យើងទៅយើងមិនសូវកើតទុកទេអនុមោទនាមិនដឹងហ្នឹងឯងបានបនបានកសោមកចាប់ហើយញាតិញោមមានសំណួរអីហ៎ញាតិញោមមានទេបាទមានយើងអេវ៉ាំងចាប់ចាសំសួរមិនញាតិញោមសួរមិនទៅអឺណិតទុកខោខកជើងខដាក់ស្រអោហ្នឹងហើយអាហាងសុកគេតោហោមីណិតទុកខោសូមឲ្យខ្ញុំបានសុករួចផុតពីទុកចាំហ៎ញាតិញោមចាំហ៎ថាបងប្អូនគ្នាមើលអាត្មាសាក់ចិត្តញោមហ្នឹងថាបងប្អូនគ្នាអាហាងសុកគេតោហោមីណិតទុកខោសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខហ្នឹងហើយអឺតាពិតពាក្យនឹងមានវែងទៅទៀតនៅក្នុងគម្ពីរសន្ធិមៈប៉ុន្តែបើយ៉ាងហោចយើងយកប៉ុណ្ណឹងមកហ៊ានស្រឡាញ់ខ្លួនឯងអាហង្សុកិតោហោមិនិទុខោសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខឥឡូវបើបល័យមិនចេះទេចេះសម្រាយខ្ញុំចេះទេចាំទេចាំទេថាមើលហ្នឹងហើយហើយរឿយទៅសបាយចិត្តត្រជាក់ចិត្តដូចយើងស្រោចទឹកលើខ្លួនឯងត្រជាក់ពីណាញាតិញោមត្រជាក់ខ្លួនឯងអញ្ចឹងទៅបានផ្សាយសេចក្តីស្រឡាញ់នឹងដល់អ្នកជុំវិញខ្លួនអញ្ចឹងហ្នឹងញោមណាសូមឲ្យសពសត្វទាំងអស់ទាំងខាងលិចខាងកើតខាងជើងខាងត្បូងខាងលើខាងក្រោមសត្វដែលខ្ញុំមើលឃើញក្តីមិនឃើញក្តីសូមឲ្យបានសុខរួចផុតពីទុក្ខតែបានទេប៉ុណ្ណឹងញោមបានទេយូរយូរទៅត្រជាក់ដូចជាមនុស្សទឹកអញ្ចឹងទឹកដំដូងអញ្ចឹងមនុស្សហ្នឹងខ្លួនឯងក៏ត្រជាក់អ្នកមកអាស្រ័យក៏ត្រជាក់ដែរបើមិនសមអានឹងច្រើនណាអឺមុខក៏ស្រស់សាច់ក៏ស្អាតដែរអឺដេកក៏ឆាប់លក់ដែរបើលក់យោសពក៏ល្អដែរងើបវិញក៏ស្រឡះវាអត់មានអីញាតិញោមអត់អីអត់មួម៉ៅអឺមនុស្សក៏ស្រឡាញ់ទេវតាក៏ចូលចិត្តហើយខ្មោចក៏តាមដែរអមនុស្សគេជួយថែអាសាយើងយល់ទេញោមមនុស្សដែលមានចិត្តត្រជាក់ល្អហ្នឹងអឺហើយបើត្រូវគ្រោះថ្នាក់ក៏ផុតដែរដោយសារអានិសង្ឃដូចសវណ្ណសាមអញ្ចឹងញាតិញោមធ្លាប់ស្ដាប់រឿងសវណ្ណសាមហ៎សវណ្ណសាមដោយទឹកចិត្តមេត្តាសូម្បីត្រូវព្រួយពឹសហើយក៏អាចអីញាតិញោមក៏អាចអីក៏អាចដកវិញបានត្រូវហើយរក្សាដកឲ្យងាប់បណ្ដោយក៏អាចរស់វិញបានដែរដោយអានិសង្ឃ
មេមេតាដោយអានិសង្ឃកតញ្ញូរបស់ស្វាមសានចាំមេតាបេតាដោយអានិសង្ឃសច្ចវិជាសច្ចកិរិយាហ្នឹងអញ្ចឹងមនុស្សហ្នឹងមានមេតាច្រើនអាចផុតពីគ្រោះថ្នាក់បានណាញាតិញោមណាហ្នឹងហើយអនុមោទនាញោមមានសំណួរអីហ្នឹងហើយខ្លីតហ្នឹងហើយហ្នឹងហើយមានទេញោមមានទេបចេះបល័យហ៎អហង្គសុខិតោហោមិនិតទុខោនឹងមានច្រើនទៅទៀតប៉ុន្តែយកប៉ុណ្ណឹងទៅចុះអឺហ្នឹងហើយញាតិញោមមានសំណួរអីថ្មឆ្លើយតាមសមត្ថភាពដែលចេះទៅអឺឥឡូវចាំហើយចាំសរសេរឲ្យចាំថ្មសរសេរឲ្យហ្នឹងហើយញោមប្រុសជើញញោមមានថ្មមានសំណួរអីញោមបបអូចាក់ដល់ប្រវត្តិចាប់ដល់ជីវៈប្រវត្តិសក់កំដៅថ្មនៅកំពង់ចាមនៅស្រុកអូរងៅបើលើគេកាត់ចូលត្បូងឃុំហ្មងដល់ចឹងអឺមានបងប្អូនច្រើន9នាក់បើនៅញោមប្រុសញោមស្រីនៅឯបញ្ចាស់ដែរហើយចិត្តនៅអូរងៅបអបញ្ជួនក្រោយក្រោយក្រោយផ្លោងឯងញាតិញោមអឺក្រោយប៉ុលពតឯងញាតិញោមណា740ដល់ថ្ងៃបងដល់ថ្ងៃឥឡូវមានអីញាតិញោមបើមិនអីទេបើអាជីជាញោមចង់សួរអីទៀតញោមកណាបន្តិចបាទបាទខ្ញុំកណាបានដឹងតាម Facebook ណាគឺបងជាគ្រូធំមួយដែលទៅសេជាពាក្យអរគុណអូឥឡូវនេះខ្ញុំកណាចង់សេពាក្យមួយខ្លីឲ្យបងទីថាខ្ញុំកណានឹងចង់យ៉ាងម៉េចអូខេឥឡូវពាក្យអីមើលត្រូវសួរចាស់ចង់ច្បាស់ហើយសួរក្មេងហ្នឹងហើយហ្នឹងហើយចង់ដឹងឲ្យសួរចាស់បើចង់ច្បាស់សួរក្មេងចេះខ្មែរយើងពាក្យអញ្ចឹងណាមែនទេគាត់ចាស់ណាចង់ដឹងសួរចាស់សួររឿងរាវអ្មេចទៅស្អីស្អីអញ្ចឹងទៅសួរចាស់អញ្ចឹងទៅបិណ្ឌបើចង់ចង់ច្បាស់ឲ្យសួរក្មេងពួកក្មេងវាមិនចេះកំហត់ទេសួរវាវិញថាអញ្ចឹងហើយអឺអាត្មាមិនសូវដឹងដែរទេនឹងភាជាពាក្យអប់រំខ្មែរយើងឯងបើគ្រាន់តែក្នុងន័យហ្នឹងបើតាមអាត្មាយល់ទេណាអាត្មាមិនបានជីជ្រៅជ្រះអីនឹងនេះហ្នឹងទេបើគ្រាន់តែតាមពាក្យខ្មែររបស់យើងហ្នឹងពួកចាស់វាអាចរៀងលាក់លៀមអីចឹងណាញាតិញោមណាបើទៅសួរក្មេងអឺក្មេងភាច្រើនត្រង់អញ្ចឹងសួរមិនឆ្លើយអញ្ចឹងទៅអាហ្នឹងបើចង់ដឹងឲ្យសួរចាស់បើចង់ច្បាស់សួរក្មេងហ្នឹងហ្នឹងចាស់ហ្នឹងមកសួរគ្រប់ទីចាស់ឬយ៉ាងម៉េចបើតាមអេអាហ្នឹងមិនតាមពុទ្ធសាសនាទេអាហ្នឹងតាមខ្មែរយើងទេហ្នឹងហ៎មិនមាននៅក្នុងពុទ្ធសាសនាទេទំនៀមទម្លាប់ទេបាទហ្នឹងហើយស្មាចូលរួមប៉ុណ្ណឹងចាស់អនុមោទនាអូចឹងចាំថ្មតសេចឹងអត់អីទេបងចឹងចាប់ប៉ុណ្ណឹងសិនចឹងណាញោមណាអនុមោទនាអើយញោមប្រុសគាត់មានជំនួយមិនទេបងតចាប់ហ្នឹងហើយ
បាទបាទបាទអឺបាទបាទបាទអូចឹងអឺញោមប្រុសស្មាននៅកោះស្ទឹងនៅមហាលៀបហ្នឹងឯងបាទបាទបាទឆ្នាំ1949អូរៀនចប់វិទ្យាល័យរៀននៅភ្នំពេញចប់មហាវិទ្យាល័យអូហើយដល់មកពួកគេក៏រៀនតាមទៀតទួចមិនមិនមិនកាត់ពុកអញ្ចឹងដល់គេទៀតណាបាទចង់បិទជាមួយតែគុណមិញហ្នឹងពុកណាបាទបាទណាទឹកលឿនបកទៀតបាទបាទតាមការអត់ទេបាទបាទពួកជំនាញកម្មតាមគុណមានព្រឹត្តិការណ៍មិនមិនមិនត្រូវតាមនីតិការមិនគឺកម្មពីកម្ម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 បងប្អូនកាត់មកមានកម្មបានគ្រប់គ្រងបានទៅទៀតបាទបាទកម្មកម្មយ៉ាងម៉េចកម្មពីអតីតជាតិឬកម្មបច្ចុប្បន្នទៀតកម្មវាមានវាមានកម្មអតីតមានកម្មបច្ចុប្បន្នឧទាហរណ៍យើងប្តីផ្ដួលលើកម្មចាស់ពេកអានឹងគ្រោះថ្នាក់វិញឧទាហរណ៍មានមានរឿងមួយឥឡូវខ្លីមួយម៉ាត់ទៅចោះនៅនៅស្រុកយើងដែរគ្រួសារហ្នឹងអ្នកមានទុធាកាប្តីស្រុកស្រែយល់ណាកូនពីរប៉ិនពេលអម៉ែឪមានណាប៉ិនអកុសលកូនហ្នឹងគឺទៅពីដើរលេងផឹកស៊ីមិត្តភ័ក្ដិបាក់ភឿនហើយម៉ែឪនោះអត់សូវយកចិត្តទុកដាក់ទេដល់ចុងក្រោយម៉ែឪស្លាប់ទៅពីរនាក់កូននឹងផឹកស៊ីផឹកស៊ីលក់ដីម្ដុំម៉ានេះម្ដុំមនុស្សម្ដុំម៉ានេះម្ដុំមនុស្សយូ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 លក់ទាំងផ្ទះលក់ទាំងផ្ទះយូយូធ្វើខ្ទមនៅលើដីខ្លួនឯងអាហ្នឹងកម្មចាស់នាំឲ្យមនុស្សនឹងបានខ្ពង់ខ្ពស់ប៉ុន្តែកម្មថ្មីធ្វើឲ្យមនុស្សនឹងមិនវិញញាតិញោមថោកទាបវិញចឹងបានព្រះអង្គថាកម្មងសតេវិភេជតិយៈទីទាំងហើយណបណៃតតាយៈនឹងថាកម្មនឹងអំពើដែលបុគ្គលបានសាងនឹងជាអ្នកចាត់ចែងឲ្យមនុស្សខ្ពង់ខ្ពស់ឬក៏បានថោកថោកទាបបើកម្មនឹងមិនមែនដេកផ្ដួលកម្មចាស់ទេណាកម្មថ្មីក៏មានឥទ្ធិពលដែរអញ្ចឹងបានស្គាល់ថាកម្មនឹងមានកម្មពីបុព្វេហើយនឹងកម្មបច្ចុប្បន្នហ្នឹងហើយអញ្ចឹងជាមនុស្សទៅគាត់មកមកលោបាទគេមានកណាសួរសួរហ្នឹងយ៉ាងម៉េចទៅកំបងខ្លួនគេមិនពេញចិត្តអីមិនក៏បានមិនដឹងអត់ជួយខ្លួនទេនិយាយទេដូចនេះតាតើប្រពុតសាសនាដែលមកដឹកនេះនេះនៅប្រទេសខ្មែរយើងជាប់រាប់ដល់សម័យហ្នឹងពីជំនាន់ណាបាទបើក្នុងក្បួនដែលពុទ្ធសាសនាមកពីឥណ្ឌាមកអឺតាមរយៈបំបត្តិអសោកព្រះថេរៈពីរអង្គសោណឧត្តរៈហ្នឹងណាប៉ុន្តែសុវណ្ណភូមិហ្នឹងកាលហ្នឹងគេម៉ាស៊ីអាគ្នេយ៍ហ្នឹងទៅថៃគេថានៅអង្គឥណ្ឌូនេស៊ីគេថានៅអង្គខ្មែរយើងថានៅអង្គអញ្ចឹងទៅនៅក្រោយពីពុទ្ធប្រេនពៀនទៅប្រហែលជា300ឆ្នាំប៉ុន្តែដែលពុទ្ធសាសនាមកនៅស្រុកខ្មែរយើងខាងថេរវាទហ្នឹងមកហ្នឹងគឺមកក្នុងសម័យព្រះបាទចេមានទី7កូនរបស់លោកឈ្មោះតាមលិន្ទៈទៅបួសនៅប្រទេសស្រីលង្កាហើយទៅរៀននៅសូត្រនៅនឹងហើយត្រឡប់មកវិញជាកូនប្រុសជារាជបុត្ររបស់ព្រះបាទចេមានទី7ផ្ទាល់តែម្ដងហើយក៏លោកមករៀនសូត្រជាមួយមូននៅភូមាហើយបានក៏មកនាំពុទ្ធសាសនានៅស្រុកខ្មែរយើងនឹងបាទបាទ